សួស្តីអ្នកទាំងអស់គ្នាក្រុមហ៊ុន Caviar បានណែនាំការរចនានៅ Airpods Max ស្រាប់មាសដែលមានតម្លៃរហូតដល់$18000 ឥឡូវងាកមកមើលក្រុមហ៊ុន Caviar ដែលជារបស់ប្រទេសរុស្ស៊ីដែលគេស្គាល់ថាជាក្រុមហ៊ុនផលិតនិងកែច្នៃឧបករណ៍ទំនើបពេញនិយមជាច្រើននិងមានតម្លៃថ្លៃបានប្រកាសនៅថ្ងៃនេះថាខ្លួននឹងបញ្ចេញនៅ Airpods Max ដែលមានលក្ខណៈពិសេសជាមួយនឹងមាសសុទ្ធដែលតម្លៃខ្ពស់រហូតដល់$18000នៅក្នុងឆ្នាំ2021នេះការរចនានៅ Airpods Max មានពីរពណ៌គឺពណ៌សនិងពណ៌ខ្មៅដែលពណ៌នីមួយៗគឺមានតែមួយនៅទូទាំងពិភពលោកការនីមួយៗបានរចនាមកស្របដោយមាសសុទ្ធមើលទៅឆាតឆាយផលិតឡើងសម្រាប់អតិថិជនលំដាប់កំពូលហើយនាពេលកន្លងថ្មីនេះក្រុមហ៊ុន Caviar ក៏ទើបតែបានណែនាំនៅទូរស័ព្ទ iPhone 12 Pro ស្រាប់មាសដែលមានតម្លៃខ្ពស់កប់ពពកព្រមទាំងបន្ទះ Circuit Computer របស់ Apple ឧបករណ៍លេង Game PlayStation សម្បកទូរស័ព្ទនាឡិកានិងវត្ថុអនុស្សាវរីយ៍ជាច្រើនដែលស្រាប់ដោយមាសនិងមានតម្លៃថ្លៃកប់ពពកពីខ្ញុំបាទឌីម៉ង់ពី CFU Esports Cambodia